ខេជំរាបសួរបងបាទជំរាបសួរបងបាទជំរាបសួរបងប្អូនអតិថិជន Ford ទាំងអស់បាទបងប្រុសបាទស្វាគមន៍ការមកដល់ក្រុមហ៊ុនរថយន្ត Ford សាខាទួលសង្កែមានអារម្មណ៍មិនដែរបងមកដល់ពេលនេះត្រជាក់ល្អបងណាអូខេត្រជាក់អូខេតោះអូខេបងឥឡូវជាដំបូងសូមស្គាល់ឈ្មោះបងសូមជួយណែនាំឈ្មោះឲ្យបងប្អូនគាត់បានស្គាល់ផងបងជំរាបសួរខ្ញុំបាទឈ្មោះទេនៅភូមិទេពកោសាភូមិរហាស្រុកនេះព្រះបាទតែតាមមិនចៃបងបងទេបងណាបាទអូខេបាទហើយបងទេនៅខាងបន្ទប់ពតិមានចៃបាទមកទៀតអូអូខេអូខេបងអញ្ចឹងរងថ្ងៃនេះបងប្រកបមុខរបរអីដែររថ្ងៃខ្ញុំប្រកបមុខរបរលក់មឹកអាំងលក់មឹកអាំងបាទអូលក់មឹកអាំងបងណាអូខេក្រៅពីអាំងមានអីទៀតទេបងយើងបោះដុំឬក៏មិនដែរបងមានតែលក់អាំងអូតែបានធ្វើមានឡានអូខេតែចិត្តមកទិញឡានដើម្បីអ្នកបងបោះដុំបាទបាទអូខេបងបងឃើញចេញចិត្តខិតបងនេះតិចមកបាទអូខេអញ្ចឹងមុននឹងបានចង់និយាយថាមុនឥឡូវយើងបញ្ចប់ការងាររបស់យើងហើយប៉ុន្តែមុននឹងខ្ញុំទៅចែកមួយបងបងថារថយន្តនេះជារថយន្តទី1របស់បងមែនទេបងក្នុងជីវិតរបស់ខ្ញុំហើយក្នុងជីវិតរថយន្តទី1បងអូអូខេបងអញ្ចឹងអញ្ចឹងបងចង់ឲ្យបងជួយនិយាយតិចមើលបងព្រោះថាធម្មតារថយន្តទី1អញ្ចឹងមិនទៅចែកមួយបងឬថា6ឆ្នាំមុនតស៊ូមិនអីមិនណាបងអូឆ្លាញ់មក6ឆ្នាំណាឆ្លាញ់មក6ឆ្នាំខំតស៊ូអត់ធ្មត់ដើម្បីធ្វើនឹងដើម្បីយកវាឲ្យបានអញ្ចឹងបងពេកមើល YouTube អង្គុយមើល YouTube គឺឆ្លាញ់មែនទែនអូខេអូខេបងហើយលើថា6ឆ្នាំមុននោះតស៊ូដូច start ចាប់ដើមពីណាមកបងបាទក្នុងការចាប់ដើមមកពីកូនអ្នកស្រុកស្រែកូនអ្នកកសិករម្នាក់ណាតែម៉ែអូជីវភាពដូចចាំមិនសូវមានណាបាទចំណាក់ស្រុកទៅនៅប្រទេសថៃអូស៊ីឈ្នួលគេរត់ទៅបាទរៀនចាំបាទពីគេបានមកតែធ្វើខ្លួនឯងបាទសន្សំលុយចំនួន4 5ឆ្នាំណាបាទការ6ឆ្នាំហ្នឹងបងធ្វើជាអីដែរបងធ្វើជាកម្មករសំណង់ដែលថាចូលតាមមកធ្វើស៊ីឈ្នួលគេលក់នៅតាមផ្សារស៊ីឈ្នួលគេទៅសំណង់បាទតែមកចូលតាមទីផ្សារស៊ីធ្វើម្ហូបលក់បាទបាទបាទបានចេញមករោស៊ីខ្លួនឯងអូខេបងហើយកាលហ្នឹងបងនិយាយថាអីអ្នកសុខអ្នកភូមិគេថាមិនបងគេថាមិនដើម្បីមានបានហ្នឹងបាទកើតបាទសូមអរគុណដល់មិត្តភ័ក្តិបាទពាក្យសម្ដីដែលគេដូចថាជួយឲ្យកម្លាំងចិត្តយើងបាទបាទមិត្តភ័ក្តិនៅក្នុងភូមិគេថាបាទខ្ញុំបើថាចង់មានជាងគេត្រូវតែយកប្រពន្ធអ្នកមានណាអាយ៉ាអរគុណណាអរគុណពាក្យនេះដែលគេធ្វើឲ្យខ្ញុំចាំឲ្យខ្ញុំខំតស៊ូដើម្បីគេអាចការដែលជំនន់ដែលបងនៅតស៊ូនេះគេថាអញ្ចឹងបងណាគេថាបើចង់មានតតែយកប្រពន្ធអ្នកមានມັນមានបើឃើញយើងបើថាយកប្រពន្ធអ្នកក្រដូចគ្នាគឺគ្មានតែស្នាមមានជាងគេតែរាល់ថ្ងៃខ្ញុំក៏មិនមានជាងគេតែខ្ញុំក៏ស្លាញ់អ្វីមួយខ្ញុំក៏តែតស៊ូទៅធ្វើឲ្យបានសម្រេចអូខេបាទចឹងអបអរសាទរមែនតើបងថ្ងៃនេះជោគជ័យហើយឃើញថាមកទាំងគ្រួសារហ្មងណាបាទហើយមួយទៀតបងមួយទៀតខ្ញុំសួរបងមិញថាអូនៅឆ្ងាយដូចថាបងនៅឆ្ងាយយើងនៅភ្នំពេញហើយបងនៅដល់ប្រទីមានជ័យហើយលើថាតាមដានភេកតាមអីនោះប្រហែល2ឆ្នាំបងហ៎2ឆ្នាំ3ឆ្នាំហើយនៅយូរណាស់ចេញមកពីលក់របស់ពីធ្វើកាតមើល YouTube ចាប់ទូរស័ព្ទមើល YouTube បងសវណ្ណដេតមើលតាមមើល YouTube តាមមើល Ford វាចេញស្អីខំសំលុយធ្វើការអត់ធ្មត់ណាបាទអូខេហើយដកតម្រាំថាហ៊ានដាច់ចិត្តបងស្រីគាត់ឆាតមកខ្ញុំតែប្រហែលថ្ងៃមុនឃើញគាត់ឆាតមកខ្ញុំហ៎បាទទេឆ្លាញ់យូរខ្ញុំប្រងមួយហ្នឹងតែមេសាតែនេះវាជិប COVID មកអត់រួចបាទដល់ពេលឃើញបញ្ចុះតម្លៃហើយខ្ញុំក៏ចាប់ដើមបញ្ញាប់មកបញ្ចុះបានហើយណាបាទហើយលឺថាថ្ងៃនេះចៃដនដល់ពេលថ្ងៃនេះលឺថាថ្ងៃទៅចំថ្ងៃកំណើតខួបកំណើតរបស់កូនស្រីបងទៀតបងបាទថ្ងៃនេះថ្ងៃខួបកំណើតអូខេអូខេបងអញ្ចឹងអូខ្មៅកលងបងហើយយកទៅនេះថាលឺថាយកទៅដឹកមឹកហ្នឹងហ៎បងយកទៅឲ្យជួយរក
បាទធ្វើការនេះអូខេអត់មានយកទៅទុកគ្របចូលទេនេះយកទៅដឹកមកបាទដោយសាររថយន្តយើងរឹងមាំបាទខ្លាំងបាទអញ្ចឹងយកទៅបាទយើងទុកចិត្តអាចដឹករបស់ខ្លួនបានហើយខ្ញុំទុកចិត្តជួយការងារបាទបាទអូខេយកទៅបែរទៅការងារតែតែរថយន្តនេះវារឹងបាទបាទអូខេអញ្ចឹងបងជាចុងក្រោយមានពាក្យពេចន៍អីលើកទឹកចិត្តទៅដល់បងប្អូនយើងបាទដែលធម្មតាខ្ញុំចង់ណាបងឃើញបងអញ្ចឹងខ្ញុំចិត្តតែចង់ឲ្យបងមានពាក្យពេចន៍អីលើកទឹកចិត្តបងប្អូនឲ្យគាត់តស៊ូបាទគាត់តស៊ូណាបងព្រោះធម្មតាអ្វីមួយដែលបានមករកការស្រួលវាអត់មានលំឡាយទេអញ្ចឹងបងអាចលើកឡើងតិចមកបងបាទជាចុងក្រោយខ្ញុំក៏សំណូមពរបងប្អូនដែលចំណាក់ស្រុកឬនៅក្នុងស្រុកដែលតែស្រឡាញ់អ្វីមួយខំអត់ធ្មត់ធ្វើមួយឆ្នាំពីរឆ្នាំបីឆ្នាំវាធ្វើឲ្យបានសម្រេចបាទខំឲ្យថយក្រោយតែគឺការរស់ស៊ីនិងការធ្វើមុខចំនួនអ្វីមួយគឺជាមេរៀនគឺថាខាតដំបងគឺទុកជាមេរៀនសូមគុំថយសូមឲ្យបន្តទៅទៀតបាទតែបីបានជោគជ័យដូចបាទខ្ញុំមកដែរបាទឮទេបងប្អូនឮទេបាទបាទហើយថារថយន្តទី1កាត់ចេញពីញើសឈាមកម្លាំងនៃការខិតខំប្រឹងប្រែងមិនថាក្នុងស្រុកមិនថាក្រៅស្រុកបងណាហើយពាក្យដែលគេនិយាយហ្នឹងយកវាទៅជីកម្លាំងចិត្តកុំឲ្យបាក់ទឹកចិត្តនៅពាក្យដែលគេប្រាប់យើងណាអរគុណដែលគេមើងងាយបាទអូខេអត់មានបានមកពីលក់ដីឬក៏ទ្រព្យសម្បត្តិមេអូទេនេះគឺបានមកពីលក់មឹកតាមចឹងបានពីលក់មឹកហើយយកទៅដឹកមឹកទៀតអូខេបងដាក់ឈ្មោះអោយអូនមឹកអាំងអូបាទអូមឹកអាំងអូខេបងអញ្ចឹងឥឡូវយើងបាទឥឡូវឃើញតែស្មានហើយយើងត្រូវទៅនោះវិញមកណាបាទបាទអញ្ចឹងអរគុណបងអរគុណមែនតើសម្រាប់ការចូលរួមហើយអបអរសាទរសម្រាប់បងនិងក្រុមគ្រួសារបាទអញ្ចឹងជូនពរបាទជូនពរបងឲ្យកាន់តែបន្តអភិវឌ្ឍបាទអញ្ចឹងបាទតើបងឥឡូវយើងគោរពលាទៅដល់បងប្អូនអតិថិជនយើងបាទសូមអរគុណសូមគោរពលា